ឆ្លាក់ភ្ញៀវណាត់មកហ្មងភ្ញៀវ ភ្ញៀវញ៉ាំតាមទីទៀតមកដល់ហើយ យ៉ាង ផាត់មកហើយសិន ញ៉ាំធ្វើខ្លួនស្អាតទៅព្រោះព្រលឹមព្រលឹមឡើងអីបើយើងធ្វើខ្លួនស្អាតអត់សូវមានហងស៊ុយណាយើងធ្វើខ្លួនស្អាត បងបងផាត់មកហ្នឹងអូនឲ្យផាត់ហើយណា ខ្ញុំហើយនៅតែក្រែមទីទៀតហើយហ្មងព្រោះ បងមកចិត្តហើយដែរ ព្រោះភ្ញៀវខ្ញុំណាត់ហើយជាកន្លះម៉ោងទៀតបានមកដល់តែគាត់ថាយើងជាបុគ្គលិកលក់ចឹងយើងត្រូវធ្វើខ្លួនស្អាតស្អាតភ្ញៀវមកមើលផ្ទះគាត់ថាអឺបុគ្គលិកយើងស្អាតអីអញ្ចឹងណា បាទភ្ញៀវសាំង ចឹងខហឹងផាត់តែបន្តិចទៀតហើយឥឡូវជុំជួយមើលខ្ញុំតិចមើលនេះមិនដែរមិនណា វាដូចស្ទើថែមតិចទៀតណា ស្ទើមែន នេះ គាត់ថាស្ទើដែរតែគាត់ថាដាក់មានបេះដូងត្រូវអត់នេះនេះ ដាក់បេះដូងតិចមក ថែមបេះដូងតិច បេះដូងឲ្យជិះរៀងបេះដូងហ្មង ថែមបេះដូង យើងមកចាំចាក់ឯង អឺចឹងធ្វើធ្វើកវិតអញ្ចឹងគេធ្វើកវិតដែរអឺបេះដូងថែមបេះដូងតិចទៅស្អាតអត់ ហើយភ្នែកថែមតិចដូចរៀងស្លេកភ្នែក ភ្នែកមែនអឺយើងភ្នែករៀងតិចតិចហ៎ធម្មជាតិមែន អឺធម្មជាតិ អឺធម្មជាតិធ្វើធម្មជាតិអឺលក្ខណៈធម្មជាតិ តិចទៀត អត់មានអាស្អីគេនោះទេដាក់នេះលឿនព្រោះកន្លះម៉ោងទៀតខ្ញុំដល់ហើយ ប៉ុណ្ណឹងណាទៅមើលបងមកមើលបងមក ដាក់មកបើដូចយើងនេះស្ទើភីងនេះនេះដៃគៀមគៀមដាក់ភីងឲ្យច្រមុះអឺច្រមុះច្រមុះបន្តិច ស្ទើណាទៀត ច្រមុះបើខ្ញុំកំពុងជួយមើលកន្លែងនេះកន្លែងនេះដាក់រៀងក្រហមព្រឿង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 ណា ហេលើហេ អត់អត់លើសទេល្មមនេះកន្លែងនេះកន្លែងនេះបែបលក្ខណៈគេរៀងបែបលក្ខណៈបែបយើងដាក់ហាក្តៅអត់ទេពេលយើងដាក់ក្តៅទៅយើងរៀងភីងភីងពណ៌តិចតិចចឹងណា អឺអឺ ស្អាត អត់ពេលហូរយើងមកដាក់ហាក់ អឺ ទៅវា ហ្នឹង ជ្រៅ គេគេប្រកាសថាយើងផាត់ធម្មជាតិចឹង អត់លើសពេក អត់លើសទេអត់លើសទេថែមតិចទៀតបានហើយនេះខ្ញុំដាក់ចឹងខ្ញុំភ្លេចអូខ្ញុំភ្លេចដាក់អាក្រមភ្នែកនេះតិចតិចភ្ញៀវមកហើយនេះ ផាត់ឲ្យស្អាតស្អាតទៅ នេះនេះនេះបានណា អឺអឺ អឺ បានណា អឺប៉ុណ្ណឹងខ្ញុំឃើញស្តិចដាក់ រៀងស្អាតទេ វាបែបលក្ខណៈស្តិចស្តិចបែបលក្ខណៈរៀងខ្ជូតខ្ជូតបាប៊ីបាប៊ីណាអត់អត់លើសហ្នឹងអី អត់លើសទេ បងបងជួបបងបងនឹងលើសអត់ខ្ញុំ លើសអត់បងបង ជួបភ្ញៀវតិចទៀតគាត់មកមើលផ្ទះហងហើយដល់ពេលខ្ញុំទៅដាក់ប៉ុណ្ណឹងអត់លើសទេបងប្អូនហ៎អត់អីណា